បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបាទសូមណែនាំពុកម៉ែបងប្អូនផ្ទះលក់កម្ពស់មួយជាន់កន្លះអាចសង់ឡើងបានបន្ថែមទៀតហើយយើងចុះពីផ្ទៃចំការដងឬក៏ផ្លូវលេខ217ត្រឹមតែ100ម៉ែត្រទេផ្លូវ8ម៉ែត្រពុកម៉ែបងប្អូនផ្លូវ8ម៉ែត្រយើងអាចបើកអាជីវកម្មរកស៊ីបានហើយផ្ទះដូចពុកម៉ែបងប្អូនបានមើលឃើញអញ្ចឹងនេះគឺជាផ្ទះលក់ហើយដែលទីតាំងនៃផ្ទះគឺស្ថិតនៅនឹងភូមិដំណាក់ធំមួយសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរាជធានីភ្នំពេញហើយចំពោះឯផ្ទះគឺទំហំទទឹង4ម៉ែត្របណ្ដោយ14ម៉ែត្រសល់ខាងមុខផ្ទះ5ម៉ែត្រហើយសល់ផ្ទះបាយខាងក្រោយដែលគាត់ច្នៃធ្វើជាផ្ទះបាយហ្នឹងគឺ4ម៉ែត្របន្ថែមទៀតមានទាំងបន្ទប់ទឹកបន្ទប់ទឹកដោយពុកម៉ែបងប្អូនបានមើលឃើញអញ្ចឹងគឺគាត់មានធ្វើជាកន្លែងយើងអាចត្រាំទឹកបានបន្ថែមហើយចំពោះទិដ្ឋភាពនៅខាងក្នុងផ្ទះកន្លែងទទួលភ្ញៀវពុកម៉ែបងប្អូនបានមើលឃើញហើយធំទូលាយល្អមែនតើបន្ទាប់មកយើងនឹងឃើញកន្លែងយើងអាចធ្វើជាតុញ៉ាំអាហារជុំគ្រួសារក៏បានផងដែរហើយបើយើងហួសពីនឹងមកគឺយើងនឹងឃើញផ្ទះបាយហើយនឹងបន្ទប់ទឹកនៅខាងក្រោមនៃជាន់ផ្ទាល់ដីដូចគ្នាផងដែរបាទហ្នឹងហើយបងប្អូនហើយបើយើងនិយាយអំពីចំនួនបន្ទប់គេងនិងបន្ទប់ទឹកសរុបវិញគឺផ្ទះលក់យើងគឺមានបន្ទប់គេងសរុប4បន្ទប់គេងហើយបន្ទប់ទឹកមានសរុបរហូតទៅដល់5បន្ទប់ទឹកបន្ទប់គេងនីមួយៗគឺសុទ្ធតែមានបន្ទប់ទឹកនៅខាងក្នុងទាំងអស់តែម្ដងហើយបើយើងនិយាយអំពីជាន់ទី1វិញដោយពុកម៉ែបងប្អូនបានមើលឃើញអញ្ចឹងខាងក្រោយនៃជាន់ទី1គឺគាត់តមានកន្លែងសម្រាប់ទុកយើងដាក់ហាលកៅអៅអីផ្សេងផ្សេងក៏បានផងដែរហើយបើយើងនិយាយអំពីយ៉នៅមុខផ្ទះវិញក៏ដូចគ្នាផងដែរគឺផ្ទះរបស់គាត់គឺមើលទស្សនភាពនៅខាងមុខផ្ទះវិញក៏មានសភាពនៃអ៊ូអនៃផ្ទះផងដែរដូចខ្ញុំបានបញ្ជាក់ពុកម៉ែបងប្អូននៅខាងដើមវីដេអូអញ្ចឹងគឺថាផ្ទះយើងគឺយើងចុះពីវិថីចំការដងឬក៏ផ្លូវ217ត្រឹមតែ100ម៉ែត្រតែប៉ុណ្ណោះផ្លូវមុខផ្ទះទំហំ8ម៉ែត្រផ្លូវចេញចូលមិនទាល់ចេញចូលបានច្រើនច្រកតែម្ដងមិនថាការរស់នៅឬក៏ប្រកបមុខរបរបើកអាជីវកម្មទេពុកម៉ែបងប្អូនមកមើលផ្ទះនេះសិនមកគឺមិនខកបំណងឡើយតម្លៃអាចចរចាបានហើយខ្ញុំបញ្ជាក់ថាតម្លៃនេះគឺគាត់លក់តម្លៃល្អជាងគេទាំងអស់តែម្ដង។